ចឹងដើម្បីយើងចង់ដាក់ប្លើទៅលើ logo នេះណាចង់កាត់ពួកគេចេញតែកាត់អត់ការទេនឹងកាត់អត់ការទេណា logo របស់គេនេះមានតែយើងឆ្នៃជួបចុះដាក់នេះចឹងណាចឹងយើងត្រូវ copy track 2ជាន់ track ដដែលហ្នឹងឲ្យបាន2ជាន់ណាចឹងដូចជាប្រាប់ចឹងបើសិនយើងផាក់ទៅយើងអត់ត្រូវទៅលើ V2 វាផាក់ជាន់ V1 ណាចឹងយើងត្រូវទៅលើ V2យើងទាញវាមកមកអស់យើងផាក់វាទីបាន2ជាន់អញ្ចឹងអឺយើងត្រូវចូលកន្លែងនេះណាហើយម៉ាស់វាយើងចូលអានេះម៉ាស់ក៏បានយកអានេះក៏បានណាព្រោះយើងចូលអានេះវាយើងគូសយើងគូសតាមរូបរាងរបស់គូសប៉ុណ្ណឹងចឹងណាពេលយើងគូសប៉ុណ្ណឹងហើយយើង search ក្នុងកាពេជ្រនេះយើងប្រើពាក្យ blur ណាទីនិយមណាតែតោះមកនៅក្នុងពេជ្រ control របស់យើងនេះវាមើលគេស៊ីន blur ដែលយើងទាញដាក់មិញយើងទាញវា blur ទីមកវានឹងជាប់អញ្ចឹងរហូតតែវាចូលពេលបាយចង់បោកទៅបោកលើបោក blur វិញយើងកាត់ផ្លែនឹងចោលប្រហែលកាត់ចោលហ្នឹងកាត់ចោលហ្នឹងនេះឡើងប្លើដល់ឡើងរែកនឹងវិញប្លើវិញយល់ទេតែវាដល់2ជាន់វាដល់2ជាន់តាហ៎អត់អត់ស៊ីដំហុំទេដំហុំនៅកណ្ដាលវីដេអូវាគិតជាប្រវែងដំហុំតែយើង render ចេញហ្នឹងគាត់ថាវារយៈពេល render វាយូរតែឡើយងាយណាស់ធ្វើអក្សរសោះទីដៃណាគឺគឺគុំណាស់ទីសោះទីដៃបែបនេះណាចាំអានេះតើដល់នឹងទីផ្លែមដល់ទីផ្លែមទីផ្លែមយើងកំណត់ទីផ្លែមតែឥឡូវយើងធ្វើចាប់ដើមធ្វើអាហ្នឹងជាអឺយើងបកកើតឃើញនៅក្នុង premier យើងមាន sequence ច្រើនសិន sequence ទាំងអស់ច្រើនឥឡូវចូលបង្កើត sequence មួយទៀតណាកំឡាំងបើយកជាន់តែផ្សេងណាបាទធ្វើ wave អញ្ចឹងយើងបង្កើត sequence share បាត់វីដេអូទៀតប៉ុណ្្នឹង right on តិចទៅរូបធ្វើតែ sequence ឲ្យដាក់ចូលអាវីដេអូហ្នឹងចឹងណាដាក់អញ្ចឹងក៏បានដែរតែវាធៀបចឹងណាមកយេពេលធ្វើហើយទាញតែខ្លួននឹងជួវីដេអូមួយណាក៏បានទៅមកទៅមកទូតាមួយគ្នាបានណាហ្នឹងហូបចិច2ដូចហូបឆាប់ប្រាក់អញ្ចឹងវាខាតពេលយើងបានចិច1ទៅ1មកនេះសខ្វិនចំតែណាជួអាហ្នឹងមកឃើញទេអត់មានប៉ះពាល់សខ្វិន3របស់យើងដែលយើងកំពុងធ្វើនេះអត់មានប៉ះពាល់វាងាយស្រួលយើងបង្កើតប្រចិច្ចច្រើនយើងចង់ទៅអានោះយើងត្រូវ open អានេះម្ដងទៀតអញ្ចឹងតែនេះសខ្វិន1អញ្ចឹងមិនដងយើងបង្កើតតិចមួយតែតិចហ្នឹងយើងស្ិនយើងចង់ធ្វើអសរដសេដៃអញ្ចឹងដល់យើងប៉ុនណាអត់ទេរកប៉ុនណាដែលវាកុំឲ្យក្រាស់ពេកហើយប៉ុនណានេះរបៀបសេដៃយល់ទេអូភីច្រើនឈើដោនឡូតនៅឈើដោនឡូតនៅ website នេះអត់ website ដោនឡូតហ្វុនណាទី1001 free font.com នេះ
www.1.3.com ច្រើនអ៊ីនធឺណិតយើងដើរយឺតពេកនៅសាលាដែលយឺតតាមចូលយើងវិញឧទាហរណ៍ឆ្លើយពាក្យខ្មែរដូចឧទាហរណ៍មុនដែរណាអត់ចេញទេមុនដំបូងយើងវាយទៅចេញជ្រុំៗអញ្ចឹងឯងព្រឹកអឺនៅក្នុងព្រីមៀរដែលយើងដូរហ្វុនកែវាយឲ្យដូរហ្វុនចេញទេជប់ជប់ជប់កែសិនមកនេះជាហ្វុននេះបានអានិសាមានដាល់ហ្នឹងយូរដែរអូខេអញ្ចឹងយើងបង្កើតអត្រែកមួយដែលត្រែកអសណាត្រែកអសមួយតោះមកយើងទីពីរយើងបង្កើតអនេះ transparent video transparent video អូខេមកតោះពីយើងកាត់ transparent video បានយើងទាញវាយកមកដាក់នៅលើ track អសរយើងបានពីរជាន់អញ្ចឹងទី1 transparent video ទី1ទៀតអសរអញ្ចឹងតោះពីនេះយើង search effect អានេះយើងផ្សេងតែផ្សេងអញ្ចឹងបានយើងប្រើ effect 2ណាទី1 right on តោះទៅណាមកនេះ effect right on នេះពីវាយកដាក់នៅលើ track transparent video ណាអញ្ចឹងពេលយើងទាញហើយយើងចូលកន្លែង page control នេះនេះ right on មិញដែលយើងទាញដាក់អញ្ចឹង color នេះវា color នេះវាយើងដាក់ឲ្យវាផ្សេងពីពណ៌អក្សររបស់យើងដាក់ឲ្យវាចំណងចុះដាក់ឲ្យដាក់ហមអញ្ចឹងចឹងទីមួយយើងកែទីមុនគេគឺប្រសាយនេះណាប្រសាយនេះយើងកែធ្វើម៉េចឲ្យវាទំហំឲ្យបានធំជាងប៉ុនអសរបស់យើងគឺយើងបាក់មកវាធំជាងនៅប៉ុណ្ណឹងអាចដាក់កំណត់ໄວ້ហ្នឹងតាម8ណាអញ្ចឹងមួយទៀតកន្លែងយើងត្រូវកែគឺ leg stroke នេះ stroke leg នេះគេដាក់អាចដាក់10ដូចហ្នឹងណាដាក់10ឬក៏ដាក់5ណាចាំចូលប្រាប់ថាហ្នឹងដាក់ទៅវាមិនណា5ហើយប្រាស់ព្រោះ spacing នេះយើងដាក់ឲ្យតូចបំផុតគឺ 0.001 អាហ្នឹងទៅពេលយើងគូយើងដាក់វាដាក់អាហ្នឹងចន្លោះនៃជក់របស់យើងណានៃប្រាក់របស់យើងទៅពេលយើងដាក់មានលេខច្រើនពេលយើងគូទៅវាដាត់ៗវាចុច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 វាឆ្ងាយគ្នាអាហ្នឹងចាំជួយប្រាប់អាហ្នឹងឲ្យវាខុសផ្នែកវាមិនណាអញ្ចឹងពេលយើងកែទៅលើនឹងហើយមានជាមួយប្រសាយធ្វើមិនកែវាបានទំហំធំជាងអសរបស់យើងទី2 stroke length នេះយើងដាក់5មួយទី3ឲ្យប្រាស់ spacing នេះយើងដាក់ 0.001 វាតូចបាត់ដាក់អត់ចេញណាអញ្ចឹងបន្តមកទៀតយើង set keyframe ទៅលើប្រាស់ position ប្រាស់ position នេះ set ដំបូងមានថា keyframe ប្រាស់យើងដំបូងនៅខាងលើនេះណាដើម្បីពេលយើងសេយសេចាប់ផ្ដើមវាស្អាតមុនអញ្ចឹងហើយដេញរហូតដល់ចប់អញ្ចឹងយើងដាក់ position table គឺនៅដំណាក់ណាអញ្ចឹង set ទៅលើ brand position ទី1
តមកទៀតយើងចាប់បានអង្គលឬមកព្រមដែលយើងចិច្ចអេរ៉ូគីនេះទៅមុខមួយណាមុខមួយវិញទៅមុខហ្នឹងអញ្ចឹងពេលយើងស្រេចអង្គលវិញទៅមុខមកព្រមយើងស្រេចលើរ៉ៃអនដើម្បីវាចេញ highlight របៀបនេះណាព្រោះយើងអត់បានស្រេចទេវាអត់ឃើញអារបស់យើងត្រូវទាញណាអញ្ចឹងយើងចិច្ចលើរ៉ៃអនហើយយើងទាញវាមកជាងទីហ្នឹងប៉ណ្ណឹងបានមកព្រមហើយយើងអង្កលវាមកព្រមទៀតណាអេរ៉ូគីនទៅមុខមួយទៀតហើយយើងទាញទៀតអង្កលមកទៅមុខទៀតទាញទៀតទាញរហូតដល់ចប់អសរណាអញ្ចឹងវាយូរតិចការងារយើងធ្វើអង្កលមកព្រមទៀតទាញទៀតមួយទីទាំងអស់មកទីទាំងអស់មិនកើតព្រោះយើងទីទាំងអស់អសរវាមានតម្លាវាយើងទីទាំងអស់វាទៅត្រង់នេះកាលមកប្រែមទៀតហើយមកប្រែមទៀតណាកាលរហូតអានេះវាខុសពី after វិញ after វិញយើងអាចធ្វើបានលឿនជាងនោះថាយើងក៏ត្រូវចេះតែពីមានចេះហើយដើម្បីធ្វើហើយព្រោះពេលអសរចេញចេញអសរផងវាអសរអសចង់ចេញម៉ែសម៉ែបោះសមិនជាគុំពេលដល់ចាប់ហើយអានេះវាទីទីយើងប្រើអភិជមួយទៀតដែលហៅម៉ែនហ្នឹងគឺយើងម៉ែនទៅលើតួអសហ្នឹងហ្មងពេលវារត់ទៅរត់ជាតួអសវាអត់រត់ជាស្ត្រូកអក្រក់មើលចឹងហ្នឹងណាតែយើងអង្គុយធ្វើមួយមួយរហូតដល់ចប់អសច្រើនអសច្រើនយើងធ្វើយូរទៅចំណាយពេលយូរធ្វើវានឹងអូចឹងអឺឆាធ្វើឲ្យហើយណាពេលយើងទាញយើងទាញកុំឲ្យចំកណ្ដាលនៃអាសញ្ញាវាពេកណាទាញគៀនទាញនេះបានស្រួលគៀនបានស្រួលទាញណាចឹងយើងទាញចំកណ្ដាលណាវាចែកវាទៅវាទៅវាទៅជាពុតវិញណាជាងទៀងចំកន្លែងទៀងនេះទៀងហើយអង្កលមកព្រែមទៀងហើយអង្កលមកព្រែមអញ្ចឹងបន្ទាប់ពីខយើងជួយដល់ជើងជើងមកអញ្ចឹងបើសិនជាឈ្មោះយើងវិញយើងចង់ស្គាល់ឈ្មោះយើងយើងត្រូវចំណាយពេលយូរដែរអ្នកគេឈ្មោះឯងខ្លីខ្លះទៅអីមកចប់ហើយហូបដល់ចាប់ទៅបាត់ចាប់ទៅបាត់ឡាស់អេអូមិនណាស់ពេលយើងធ្វើហើយប្រហែលនេះយើងពេលយើងផ្លេណាពេលយើងផ្លេវាធ្វើចលនាទៅតាមចាប់ឥឡូវថាម៉ែវិញណានេះយើងមើលអ្វីដែលយើងអង្កលមិនឃើញមានព្រែមទីព្រែមឆាននេះវាដាក់ពេលយើងធ្វើចលនាវាអង្កលតាមទីព្រែមយើងកំណត់មានពេលទាញមួយយើងពេលយើងអង្កលមកព្រែមយើងទាញហ្នឹងមិនថាវាលោតអូតូទៅសិតទីព្រែមរបស់យើងស្ញាប់ណាអូយអូយឥឡូវយើងពីទៅបានប៉ុណ្ណឹងហើយយើងចូលទៅលើ track អសរបស់យើងវិញហើយយើងប្រើវិចមួយទៀតអឺឈ្មោះ track
ីនេះខីហ្នឹងអញ្ចឹងយើងប្រើពេជ្រពីរហ្នឹងទី1 right on មួយទៀត track mat key នេះយើងទាញវាយកមកដាក់នៅក្នុងរែកអសរបស់យើងហើយយើង select ទីមកខាងក្រោមឯកន្លែង mat key នេះយើងកន្លែង mat នេះយើងបដូរវាទៅឲ្យចំឈ្មោះ track នេះនេះ track content video នេះ V2 ណាជាចំណាំនេះ V2 track V2 អញ្ចឹងយើង mat វាជាមួយនឹង V2 ដែរ V2ប៉ុណ្ណឹងពេលហើយយើង play ហ្នឹងថាទៅដឹកយើងធ្វើច្រើនវាស្អាតជាងហ្នឹងអត់ទេអោមកហ៎នេះចេញផុនអសរវាមិនចេញវាមិនចេញ stroke ទេផុនអសរអាទៅ key ហ្នឹងដើម្បីបាត់ប្រអមអា track អហ្នឹងហើយអmat key គេហៅ track mat key ហ្នឹងដើម្បីយើង mat ឲ្យចេញជារូបរាងអក្សរនេះរូបរាងអក្សរពួកយើងនេះរូបរាងអក្សរពួកយើងបើយកដាក់អាហ្នឹងវាអក្សរអត់ដឹងអត់ដាក់អាហ្នឹងវាចេញជាអក្សរមកវាមិនចេញជារូបវាមិនចេញជារាងអក្សរទេណាដាក់ដាក់អក្សរហើយវាចេញជាពណ៌អក្សរវាស្អាតចេញជារូបរាងហ្មងបើសិនជាយើងចង់ឲ្យយឺតវាមានវិធី2ណាទី1យើងតាមដាន key frame ដែលវានៅជិតគ្នាខ្លាំងវាលឿនទៅហ៎អញ្ចឹងទី1បើសិនជាយើងចង់ឲ្យវាយឺតមានអង្គុយកល key frame 1 1 1 1វាភ្លេចឆ្ងាយពីគ្នាណាទី2មួយទៀតយើងត្រូវចេះមួយទៀតណាតែចេះអានេះគេហៅ next មានន័យថាយើងមើលយើងមើល layer 2ណា track 2ហ្នឹងឲ្យវាចូលគ្នាតែមួយណាជាងដើម្បីចង់យឺតមិនយើងត្រូវដាក់ speed ត្រូវដាក់ speed ឲ្យយឺតណាដល់នេះអញ្ចឹងយើងចង់ឲ្យវាយឺតយើងប្រើ speed តែយើងប្រើ speed វាមាន2 track អញ្ចឹងយើងពិបាកប្រើណាយើងត្រូវ set អានេះមួយហើយអានេះមួយទៀតអញ្ចឹងយើងចង់ដាក់ឲ្យអា2នឹងទៅរួមជាមួយមកយើងត្រូវមើលវាហើយនៅក្នុង Premiere គេហៅ Next វិញណាអញ្ចឹងយើង select វាទាំង2ទៅមកណា select វាទាំង2 track ហ្នឹងហើយយើង right click យើងពាក Next នេះយើងចុចពាក Next ហើយយើងដាក់ឈ្មោះគេឡើងចុចដាក់ Next Sequence 06ហ្នឹងទៅគេយើង copy យើង OK មកអា2 track មិញវាមើលចូលតែតែមួយណាអញ្ចឹងយើងចង់ដាក់ speed ឲ្យវាយឺតជាងមុនបន្តិចយើង right click speed ដាក់វា50អីចឹងមកនេះយឺតជាងមុនយើងចង់ដាក់ឲ្យវាលឿនជាងមុនបន្តិចយើងដាក់វាចង់ត្រែ200នៅដល់អាហ្នឹងវាបង្កើត sequence មួយទៀតឲ្យយើងហ្មងណាវាវាបង្កើត sequence មួយទៀតឲ្យយើងអាច edit អីថែមតទៅនៅក្នុងហ្មងណាហើយហើយអសម្រាប់អា track 2ដែលយើងធ្វើមុនហ្នឹងប្រសិនយើងចង់កែវាយើងចុចទៅលើ sequence ហ្នឹង2ដងទៅហើយគេយកដាក់ហ្នឹងណា set ចុចវា2ដងទៅវានឹង load ណាវានឹង load អា sequence យើងដើមនេះដើមយល់ទេជាងមកនេះយើងចង់ធ្វើយើងចង់គូចឹងហើយយើងមាន line យើង
អីដែលជ្រុំអីចេះតិចទៀតណាឧទាហរណ៍ជ្រុំចេះតិចទៀតឬក៏ជួបគ្នាតិចតិចវាជួបនេះក៏យើងចង់ធ្វើដូចគេនេះធ្វើដូចនេះមែនហើយយើងគូអញ្ចឹងហើយយើងមានឡាញយើងគូរបៀបអញ្ចឹងចេញមកទៀតអញ្ចឹងណាឧទាហរណ៍យើងចង់ធ្វើអាហ្នឹងយើងគូអឺយើងយកធួផែនអ្នកគូហ្នឹងចូលឆែកតាមនេះមកអញ្ចឹងចាំមកហ៎ជាជិញមកមែនមកមួយដុល្លារយ៉ាងខ្លាំងណាស់ខ្លាំងខ្លាំងតែប្រាំសិនព្រោះអត់ផាយនេះឲ្យផាយនោះហេតុអានោះតែមកផ្លែទេប្រើផ្លែទីគ្នាអញ្ចឹងនេះតែមកផ្លែទេជាយើងយើងប្រសិនយើងចង់ធ្វើដល់មានឡានអីឡានចេញពីអសខអញ្ចឹងណាឬក៏ចេញពីនេះមកអញ្ចឹងនេះផែនធួលនេះណាផែនធួលយើងចេញទៅលើ pen tool ហើយយើងគូ pen tool មកដល់ចេញពីណាឡើយចេញចឹងហ្នឹងនាងដូចគ្នាចឹងចេះដូចគ្នាចឹងបើនិយាយពេលយើងគូអាហ្នឹងវាចេញជា feel វាអត់ដល់ចេញជា stroke ណាចឹងពេលយើងគូអាហ្នឹងហើយឃើញវាបង្កើត track ឲ្យយើងមួយដែរគឺ track graph វាដាក់ឈ្មោះ graphic ចឹងយើងបិទ feel ចោលទៅដាក់ stroke វិញ stroke វិញទំហំ stroke វាដាក់ឲ្យធំតិចទៅហើយយើងម៉ាស់វាដូចមុនណាដល់អានេះយើងចង់ write on វាដូចអក្សរនេះដែរយើងត្រូវបង្កើតមួយទៀតយើងបង្កើត transparent video ដូចគ្នាអញ្ចឹងកាលយើងយកវាមកដាក់លើ track របស់យើងនេះហើយកន្លែង transparent video នេះយើងដាក់ effect ដូចគ្នាអញ្ចឹងមិនដំបូងយើងដាក់ right on ហើយយើងអស់វាមកក្រោមយើងកែពណ៌វាឲ្យដូចគ្នាពេកហ្នឹងតែក្រហមទៅ stroke របស់យើងដាក់ឲ្យយើងធំតិចមកដាក់លើវាជុំពេលដាក់ពីរជាន់ទៅវាតឹងសិនទេយើងតឹងសិនណាក្រាស់ទៀតដល់សេវមួយសាំងឈប់ចាំស្បោក្រាស់តែគីមិនក្រាស់តែដល់មកវិញទៅមកវិញយ៉ាអត់បើឃើញអញ្ចឹងយើងកន្លែង transparent video នេះយើងដាក់ effect right on ហើយ right on នេះយើងដាក់ size វាធ្វើឲ្យធំជាងធំអូ
ជាមកតាំងសិនទេតើឬអូចាំថាហ្នឹងយើងរាយអនដូចអសអញ្ចឹងណាទីនេះមកខ្ញុំផ្លែនេះគាត់ថានេះធ្វើទីមកវិតាំងសិនទេទៀតមកទីមកយើងធ្វើហើយមកហ្នឹងណាចឹងstroke length នេះយើងដាក់5នេះយើងដាក់ដូចមុន 0.001 ហើយយើងក៏ set keyframe ទៅលើ brush position ហើយយើងកើ1 frame យើងទាញវាណាទាញវាអញ្ចឹងខ្ញុំគេស្រួលយើងស្រួលទាញហីបើសាវាវាត្រង់ណាទាញ1 frame កើ1 frame ទៀតអីគូប៉ុណ្ណឹងបានអត់ទេនេះវាជាប់នេះចឹងហ្មងគូ key frame វាទៅតតគ្នារហូតអានេះពេលអានេះយើងម៉ែតវាទេយើងម៉ែតវាដូចថាយើងម៉ែតពេលយើងទៅសេវាជាប់ហើយណាពេលយើង set key frame ប៉ុន្តែពេលយើងម៉ែតវាហើយវាដាច់ចេះដាច់ដូចចឹងចឹងអសខ្មែរអសស្អេនិងអសខវាដាច់ដូចគ្នាចឹងណាមានមិនដាច់វាទេវាអត់មានអីទេវាអត់ទាន់ម៉ែតវាវាចេះវាជាប់ចឹងណាដល់ពេលយើងម៉ែត key វាហើយវាយកតែតួអសហើយចឹងយើងអត់ទាន់យើងកំពល់វាជាប់ណាវាអត់វាមិនជាប់អត់ស្អាតចឹងទេពេលយើងម៉ែតវាវាស្អាតនេះស្អាតនេះចឹងយើងចូលកន្លែងនេះមិនទៅណានេះណាចឹងយើងពេលយើងទូហើយយើងចូល effect 1 effect mat track mat ដែរណា track mat P ទីវាយកដាក់នៅក្នុងgraphic ហើយយើង mat វាមក mat ឥឡូវយើង mat វីដេអូទី1 mat វីដេអូទី4 ហ្នឹងអ្ហ៎ឥឡូវណាចាឥឡូវយើងធ្វើអសឲ្យវាអផ្ទៃអសវាឆ្លុះចេញជាវីដេអូវិញណាគេហៅគេប្រើ graphic track mat key ដូចគ្នាណាឥឡូវចាប់បង្កើត sequence ថ្មីមួយកុំឲ្យវាប៉ះពាល់ជាមួយ sequence ចាស់ណា track mat keyបានសរមួយអូតគឺជាសែចេះសែ
យើងមិនអញ្ចឹងបើសិនជាប៉ុនស្ដៅវាអត់ស្ដារនេះត្រូវទេគឺយើងប៉ុនណារៀងក្រាស់ក្រាស់តិចពីវេបសាយនេះប៉ុនល្អល្អតែបើអត់ចេញហើយយើងអរមើលទៅប៉ុននៅក្នុងកុំព្យូទ័រយើងស្ដាប់ទៅគេនេះនេះក៏អាចស្ដារដែរតែយើងបើសិនយើងចង់ម៉ែតវាយើងរកវីដេអូមួយណាដែលយើងចង់ដាក់ពីក្រៅឲ្យវាឆ្លុះចេញជាសាច់ក៏ដល់ឈុតដាក់វីដេអូនេះប៉ុន្តែវីដេអូនេះយើងត្រូវដាក់លើ VP ហ្នឹងហើយអាវីដេអូដែលយើងត្រូវម៉ែតនេះដាក់នៅក្រោមវាគេយកឡើងណាយើងដាក់វាធំបន្តិចយូស្កេនទៅ frame size លុបលេចោលមកវាច្រឡំមកវាចឹង3ម៉ែត្រវាស្រួលហើយនៅកន្លែងនេះយើង select ទៅលើ track ហ្នឹងហើយយើងយកពាក្យពេចហើយយក track matte key តែមិញហ្នឹងណាទីវាយកមកដាក់នៅក្នុង video របស់យើងហើយយើងចូលកន្លែង matte key នេះ select វាលើ video ណាវី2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 ហ្នឹងឆ្លងអត់អូអាយ៉ាតែពីណាមិនរ៉ាមីអូម៉ាក់ឯងចង់ស្កែលនេះស្កែលនេះណាស់ស្រួលជាងហើយបើសិនយើងចង់ដាក់អាបនេះគឺ transfer ទៅអាខ្មៅនេះយើងចង់ដាក់ហ្នឹងឯងចាំមិនថាចូលប្រាប់ហ្នឹងគឺយើងចង់បានអាខ្មៅទាំងខ្មៅនេះវាជា transfer ទៅហ្នឹងណាអញ្ចឹងយើងត្រូវដាក់វីដេអូដាក់ផ្ទៃឲ្យវាមាន background អញ្ចឹងបើសិនជាយើងចង់ដាក់វីដេអូផ្សេងចូលតំដា track នេះ track V1 វានៅក្រោមគេផងហ្នឹងណាអញ្ចឹងយើងត្រូវទាញស្រេចអា2នេះយើងទាញវាទៅដាក់លើតិចដើម្បីយកអា V2 ដាក់វីដេអូក្រោមណាអញ្ចឹងពេលយើងទាញពេលយើងទាញវាខុសហ្នឹងវាឡើងចេញតែថាបើសិនអាម៉ែជាងនេះម៉ែតែយើងស្រេមិញនេះថ្ងៃពេជ្រនេះយើងដាក់វា V2 ណាតែពេលយើងទាញមកវាមិនជាន់ទេវាឡើង V3 ឯងត្រូវទេជាងយើងត្រូវត្រេវាឡើងវិញយើងដាក់ V3 វិញមកមិនមានធូរណាយល់ទេយល់ឡើងហ្នឹងទេយល់អូខេអញ្ចឹងតែទាញបត់អីណាសុំទុកសំញាចាប់បត់ទៅដូចគេមាន friend size friend size ហ៎ friend size ជុំវាខ្ញុំដាក់ទៅវីដេអូយើងទៅវិញពីទំហំវាតូចជាង sequence យល់ទេយើង scale friend size គាត់ថាឲ្យ scale វាពេញពេញ screen យើងហ្មងធំហ៎ពីវាយកដាក់ផងវាចានេះទៅធ្វើបញ្ចេញអីចឹងរៀនធ្វើអាពួកហ្នឹងដាក់ឡើងអសឡើងវិញឯងចឹងតែនេះយើងអានេះយើងអាចកើវាធំអីបាទពូពូពូអូអាអាស្រ័យជិះឃើញវាថាធ្វើដែរមិនទេណាមានតែឃើញទេតែឃើញគេធ្វើណាគេធ្វើតែមិនណាតែគឺអត់តែចាប់មិនយកទៅយូរយកអត់តែគឺគេមិនអត់តែអត់ទៅបងគេទៅអត់ទៅ
ông bố ông bà con nó đi buồn tôi vừa bị vừa bị mất mà không nhẹ chính là cam tì nhẹ chả chẳng chả bị mua con con lôi lôi thế mấy dân người ta dân hiện thôi là phụ hai quan trở lên trên tịch định chân trở lên trên từ xe so trên từ xe so trên phơ ảnh này chân tiết chân phê một trịch thật đã áo ý nhưng căn nằm yên cũng được chân này quan trở thì tiền hết đó ngày nay là vợ tụi mình mặt nạ rồi xa có mà giờ có mà cho bây giờ chẳng như lâu hiện tịch tịch để mang chờ kiện đấy tịch tịch ở trên chờ ở đâu mà những miền ban bắt đầu đam chơi nữ miền ban bắt đầu option miền nữ cho mà lấy cho kẹp tiền á đồ option còn là copy nè nó đang nói vì là copy ấy